លោកនេះជាទីមេត្រីសម្រាប់បទវិចារកថារបស់យើងនៅថ្ងៃនេះស្ដីអំពីរដូវវស្សាបែបនេះសូមប្រុងប្រយ័ត្នជំងឺមួយចំនួនណាបងប្អូនជាធម្មតាពពួកជំងឺដែលឧស្សាហ៍កើតមាននៅក្នុងអំឡុងរដូវវស្សាគឺមានច្រើនគួរសំដែរហើយជំងឺខ្លះក៏អាចសម្លាប់យើងបានថែមទៀតផងដូច្នេះសូមលើកកម្ពស់ការប្រុងប្រយ័ត្នចំពោះសុខភាពនិងអនាម័យផងតាមបទពិសោធន៍កន្លងមកនិងតាមការតាមដានសុខភាពជាបន្តបន្ទាប់បានឲ្យដឹងថាជាទូទៅនៅក្នុងអំឡុងរដូវវស្សាពីខែឧសភាដល់ខែតុលាអ្នកដែលមានប្រព័ន្ធការពារមេរោគខ្សោយគឺងាយនឹងកើតជំងឺនិងឆ្លងមេរោគខ្លាំងបំផុតជំងឺដែលងាយឆ្លងនឹងគ្រោះថ្នាក់ហើយបើមិនដល់ជីវិតក៏រំខានដល់ការប្រកបរបរចិញ្ចឹមជីវិតខាតពេលវេលានិងអស់លុយកាក់នៅក្នុងការព្យាបាលក៏ដូចជាជំងឺរាកជំងឺក្រុមពោះវៀនជំងឺរលាកថ្លើមអេពីព្រោះជំងឺទាំងនេះជាជំងឺឆ្លងតាមមេរោគនៅក្នុងទឹកមិនស្អាតពាក់ព័ន្ធនឹងជំងឺនេះហើយពាក់ព័ន្ធនឹងទឹកនេះយើងក៏សូមលើកកម្ពស់ការប្រុងប្រយ័ត្នចំពោះជំងឺអាសន្នរោគទោះបីជាខានឃើញវាកើតនៅកម្ពុជាយើងក៏ដោយចុះក្រៅពីនោះពពួកជំងឺដែលឆ្លងតាមរយៈសត្វល្អិតជាពិសេសគឺមូសគឺមានច្រើនគួរសំដែរដូចជាជំងឺក្រុនចាញ់ជំងឺក្រុនឈាមជំងឺហ៊ីកាជំងឺក្រុនឈីកជំងឺផ្សេងផ្សេងទៀតខ្លះអាចសម្លាប់បានហើយខ្លះមិនស្លាប់នោះទេក៏យើងអាចគ្រុនក្តៅញាក់ជឺក្បាលធ្ងន់ធ្ងរឈឺខ្នងភ្នែកឈឺសន្លាក់ឈឺសាច់ដុំជាដើមដោយឡែកពពួកជំងឺដែលឆ្លងតាមមេរោគផ្លូវដង្ហើមក៏ប្រហែលមិនបានដែរពពួកជំងឺនេះមានតាំងពីក្រុនដាសាយរលាកសួតហើយជាពិសេសជំងឺ COVID-19 ដែលឆ្លងនិងសម្លាប់មនុស្សសឹងតែពីពេញឆ្នាំ2019ដល់ឆ្នាំ2023កន្លងទៅហើយសម្រាប់ពពួកជំងឺសាស្បែកដូចជារមាស់ស្រែងត្រអកក៏មិនអាចមើលស្រាលបានដែរទោះវាមិនអាចសម្លាប់យើងបានក៏ប៉ុន្តែវារំខានខ្លាំងក្នុងការងារប្រចាំថ្ងៃរបស់យើងសរុបមកវិញដើម្បីបង្ការនឹងការពារជំងឺទាំងនេះនៅក្នុងអំឡុងពេលរដូវវស្សាសូមរស់នៅស្អាតលើកកម្ពស់អនាម័យទាំងការហូបចុកការថែទាំខ្លួនកន្លែងគេងសូមលើកកម្ពស់នឹងការចូលរួមសម្អាតបរិស្ថានកម្ចាត់ជំងឺមូសបោកសម្អាតសម្លៀកបំពាក់ហាឲ្យបានស្រួលបួរស្អាតល្អដូច្នេះតាមការប្រុងប្រយ័ត្នទាំងនេះហានិភ័យសុខភាពជាច្រើននៃតេតិននឹងរដូវវស្សាអាចត្រូវបានកាត់បន្ថយ។